इदं कोपन भिक्खवे दुःखं मरिय सच्चम ខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះតេជគ្រូខ្ញុំប្រកាសណាមានចំណងថ្វាយព្រះគ្រូថាធ្វើដោយម្តេចដើម្បីសងគុណឪពុកម្តាយរួចប្រសិនបើនាងខ្ញុំកណាជាកូនស្រីតាមពិតកូនប្រុសក៏សងអត់រួចដែរចឹងណាហ្នឹងហើយមកអំពីយើងចំណាំថាបួសសងគុណណាប៉ុន្តែតាមពិតបួសមិនមែនសងគុណទេយើងគ្រាន់តែប្រើទៅទេរឿងសងគុណនោះតាមពិតបួសមានពីណាទៅសូត្រជាមួយឧបជាថាខ្ញុំមកបួសនេះបួសសងគុណម៉ែមែនទេពាក្យតតបស្នងសងគុណនឹងយើងប្រើជាធម្មតាតែពុទ្ធអត់ប្រើពាក្យសងទេព្រះអង្គប្រើតែពាក្យតបប៉ុណ្ណោះពីព្រោះគុណគ្មានពីណាសងរួចទេគ្រាន់តែថ្លឹងឲ្យប្រហាក់ប្រហែលបានតែឈ្មោះថាសងហ្មងអត់រួចទេបើយើងសងចង់ឲ្យរួចវាទៅជាជន់រមិលគុណទៅវិញឧទាហរណ៍គេធ្លាប់កាលយើងនៅរៀនណាគេធ្លាប់ជួយយើង10000រៀលឲ្យយើងរៀនដល់ពេលយើងរៀនបានចប់យើងឲ្យគាត់20000រៀលឲ្យរួចជាពាក្យគុណនេះមិនមែនសងគុណទេលុបគុណហ្មងយល់ទេការដឹងគុណគឺជារឿងបន់ផ្សេងមិនមែនសងឲ្យរួចទេកុំខ្លាចជាពាក្យជាមួយឪពុកម្ដាយនឹងក៏ដោយគ្រូក៏ដោយអត់មានយើងធ្វើល្អចំពោះគាត់ចង់ឲ្យរួចគុណទេកុំមានគំនិតមួយថាចង់សងគុណឲ្យរួចតែកតាបកិច្ចអ្នកដែលយើងទទួលនៅឧបការៈហ្នឹងត្រូវតែតបនៅសេចក្តីល្អការដែលគាត់ធ្វើល្អចំពោះយើងគឺជាសេចក្តីល្អរបស់គាត់ដល់តែយើងធ្វើល្អចំពោះគាត់គឺជាបុណ្យរបស់យើងធ្វើកាន់តែច្រើនបុណ្យរបស់យើងកាន់តែច្រើនអត់មានគិតថាឲ្យរួចទេមិនរួចហីទៅប៉ុន្តែល្អត្រូវតែធ្វើពីព្រោះសេចក្តីល្អរបស់គាត់ហ្នឹងបានបាត់អស់ទៅហើយជាមួយនឹងចិត្តនៅសម័យនោះវាមិនមែនឥឡូវនេះទេការដែលគាត់ធ្វើល្អចំពោះយើងគឺធ្វើកាលពីអតីតវារលត់ទៅតាមពេលវេលាដែលយើងធ្វើល្អឥឡូវនេះជាសន្តានចិត្តរបស់យើងយើងកាន់តែដឹងយើងកាន់តែបំរើគាត់យើងកាន់តែធ្វើល្អចំពោះគាត់គុណធម៌គឺកតញ្ញូតាធម៌របស់យើងកាន់តែចម្រើនកុំខ្វល់ថារួចឬអត់ចាប់បានទេថាយើងធ្វើតបចំពោះមនុស្សដែលធ្វើល្អចំពោះយើងយើងអត់មានធ្វើចង់រំលោភទេធ្វើយូរទៅឃើញគុណរបស់គាត់ហ្នឹងកាន់តែល្អមិនសងគុណគាត់តបគុណគាត់យូរទៅចិត្តរួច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 រួចឈប់ទៅបណ្ដោយរួចរួចរួចអញទៅការប្តីអញឈប់ទៅម៉ែរួចហើយចប់មានអ្នកខ្លះអញ្ចឹងធ្វើបុណ្យកតញ្ញូឲ្យម៉ែហើយសពដងខ្ញុំចូលឆ្នាំឯចេះមកជូនអីអីម៉ែដល់ពេលធ្វើបុណ្យកតញ្ញូតាឲ្យម៉ែចាំផ្លូវទៀតដល់ចាំផ្លូវទេទូសាបទៅហេចាំផ្លូវអីទៀតទៅធ្វើបន់ឲ្យហើយហើយស៊ីទៅម៉ែឯងណោះបើអាត្មាជាឪពុកវិញណាបើអាត្មាជាឪពុកវិញណាបើកូនចង់ធ្វើបន់កតញ្ញូឲ្យអាត្មាសួរមើលកូនឯងធ្វើអង្គចំណាយដើមទុនប្រមាណឧទាហរណ៍ថា2លានរៀលហើយធ្វើហើយនឹងនៅមកដូចធម្មតាអត់ហីទៅធ្វើអស់លុយអាណាមកទៀតអញ្ចឹងបាច់ធ្វើទេមករាល់ដងមកបានស៊ីញឹកអាហ្នឹងពូធ្វើធំម្ដងហ្នឹងចំណេញទៅលោកហេអាចារ្យហ្នឹងមែនអត់ណាហើយចំណេញទៅភ្ញៀវហ្នឹងភ្ញៀវធ្វើបបមស្រួលគេខឹងទៀតហ្នឹងហើយឬក៏ថាអើបើថាធ្វើអស់ប៉ុណ្្នឹងហើយឈប់មកឥឡូវបើ2លានរៀលកូនឯងមិនបាច់អស់12លានរៀលទេឲ្យពុកតែ1លានរៀលនោះមិនក៏ពិសារបានមួយខែដែរមែនទេនឹងបើថាមានកូនណាតែបើថាធ្វើឲ្យគេនៅតែមកធម្មតាធ្វើទៅតែបើធ្វើឲ្យឈប់មកមិនបាច់ធ្វើទេទុកលុយនឹងមកមកមែនណានេះមែនតែនការសវណ្ណសាមមានពីណាដែលធ្វើកតញ្ញូបច្ច័យ4ស្អីល្បីរាប់អសង្ខ័យឆ្នាំសវណ្ណសាមកតញ្ញូនេះគឺរាល់ថ្ងៃតែបើយើងគិតថាចង់លើកតម្កើងកិត្តិយសឪពុកម្ដាយម្ដងឯងធ្វើទៅប៉ុន្តែធ្វើឲ្យអារាល់ថ្ងៃទៅធ្វើទៀតទៅចប់ហើយអងប្រុសស្រីទាំងឡាយអើយ
បងប្អូនដល់បី